លឺភ្លេងក្រំក្រំនឹងឃើញសង្សារបបួលអូនរកអង្ខែភ្លឺថ្លារកកាន់ឯអូនសាសងវាចាឥឡូវនឹងឃើញជីវ៉ាទៀតហើយអូអូវិទ្យាល័យបេតីអន្តរជាតិThank you.
Belty International University, the future of global leaders.